ថ្ងៃនេះចង់មកណែនាំឡានបងប្អូនបង្កើតរបស់ខ្ញុំម្នាក់ដែលឡានហ្នឹងគឺខ្ញុំទិញដោយផ្ទាល់តែម្ដងបងប្អូនណា Highlander 01ម៉ាស៊ីន6ប៉ុង1ពណ៌សប្រភេទឡានថ្មីខ្លាំងលេខកំងហើយឡានស្អាតទឹកថ្នាំបាញ់ជួលលើសាច់ដៃប្រហែលជា10%ទេបងប្អូននឹងស្រាប់ហើយឡានដែលខ្ញុំទិញជំរើសជូនបងប្អូនបង្កើតខ្លួនឯងឡានហ្នឹងគាត់ទឹមប្រើបានមួយឆ្នាំជាងទេឥឡូវនេះក៏ចាប់ផ្ដើមយកមកលក់ជូនបងប្អូនយើងហើយដោយសារគាត់ត្រូវការដូរសេរីឡើងឆ្នាំខ្ពស់ជាងហ្នឹងអញ្ចឹងបងប្អូនដែលស្រឡាញ់ឡានស្អាតគាត់លេង Android លេងអីហើយ limited ទេបងប្អូន01ម៉ាស៊ីន6 limited ប៉ុង1ក្នុងសដោះគោស្អាតខ្លាំងមែនទែនបន្ទុក auto check ស្រុកគេក៏ជាប់ដែរអញ្ចឹងបងប្អូនដែលស្រឡាញ់ Highlander 01ម៉ាស៊ីន6ប៉ុង1 limited មួយគ្រឿងនេះកុំភ្លេចតាក់ទងបាន Home Car ខ្ញុំជឿជាក់ថាបងប្អូនតាមនឹងយូរដឹងអីខ្ញុំមិនដែលកាន់ Highlander ទេប៉ុន្តែឡាននេះគឺខ្ញុំទិញជំរើសជូនបងប្អូនបង្កើតខ្ញុំប្រើប្រាស់តែម្ដងឥឡូវនេះគាត់ត្រូវការលក់ដូរសេរីក៏ខ្ញុំយកមកលក់ជូនគាត់ទេអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍អាចតាក់ទងបាននៅ Home Car អ្វីដែលពិសេសគឺគាត់បំពាក់ gas ឲ្យស្រាប់ទៀតអញ្ចឹងបងប្អូនអត់អស់លុយថ្លៃដាក់ gas ជិត1000ទៀតទេ Highlander 01ម៉ាស៊ីន6ប៉ុង1 limited អត់ដែលមានតម្លៃនេះទេអញ្ចឹងបងប្អូនដែលស្រឡាញ់អាចតាក់ទងបាននៅ Home Car ខ្ញុំគិតតម្លៃ15ជាងទេបងប្អូនចូលរួមមុន20%មួយខែខ្ទង់2ជាងទេចាប់អារម្មណ៍អាចតាក់ទង។